ធ្លាប់បងគេទេបើ អ្នកទាំងអស់គ្នាដឹងអត់ការលាងមុខពីរតង់ដែលគេហៅថា double cleansing ហ្នឹងគឺវាសំខាន់ខ្លាំងណាស់ណាមិនថាពេលយើងផាត់មុខក្រៅមិនថាលាបតែ BB ឬមកក៏គ្រាន់តែ sunscreen នេះក៏ខ្ញុំតែងតែសម្អាតមុខពីរតង់ដែរហើយការជ្រើសរើស foam ក្នុងការសម្អាតមុខពីរតង់ហ្នឹងហៅថាសំខាន់ទៀតហើយការជ្រើសរើស foam ដែលយកមកសម្អាតមុខពីរតង់ហ្នឹងក៏ហៅថាសំខាន់ទៀតយើងអត់អាចយក foam ដែលមានជាតិកាត់ជាតិបកអីយកមកដុសលើមុខយើងបានទេបងប្អូនវាអាចធ្វើឲ្យខូចប្រព័ន្ធភាពស៊ាំស្បែកយើងណាចឹងមកខ្ញុំជ្រើសរើសជាមួយនឹង foam ធ្យូងឫស្សីហ្នឹងដោយសារតែវាអត់មានជាតិកាត់ជាតិបកអីទេនិយាយទៅអាចប្រើបានដល់គ្រប់ប្រភេទស្បែកហ្មងថាស្បែក sensitive ស្បែកឆាប់ប្រតិកម្មឬមួយក៏ស្បែករបមិនអីនិយាយទៅគឺប្រើបានទាំងអស់ហើយពេលដោះហើយគឺអត់មានធ្វើឲ្យស្ងួតស្បែកដល់ថ្នាក់របអីនិយាយទៅគឺអត់ហ្មងដោះហើយគឺវានៅតែមានសំណើមលើស្បែកហ្នឹងអ្នកទាំងអស់គ្នាអាចសង្កេតមើលស្បែកមកខ្ញុំបាន។